បាទណែបងប្អូនខ្ញុំវានឹកឃើញអនុសាវរីយ៍ការវានៅកូនងាបាទបាទវាជីបាទឡូវនឹងវាមករំលឹកអនុសាវរីយ៍បាទនៅបាទតឹងសង្កែបាទមើលទៅបងប្អូនណែបន្តិចបាក់បែកផ្កីអស់ហើយលោកបាទបាទនេះដែរបាទវាឃើញមិននឹកឃើញអនុសាវរីយ៍ការវានៅកូនងាបាទបាទវើយបាទនេះអញ្ចឹងហ៎បាទបាទអានេះណែគេដាក់គ្រប់ណែ2 10ឆ្នាំទាំង2បាទជូតអានេះស្អីអានេះកដោនេះខំមួយណានេះខំមួយស្អីហាថោះបាត់រោងទៅណាដល់ចាស់ណាអីមកម៉ាឆ្លងកាចខំអានេះខំមួយម៉ែដល់ខោះហាខោថោះបាត់រោងបាសាញ់អមីមកម៉ែអស់មីត្រូវអមីវូរកាចោកោត្រូវខោនេះមួយខោនឹងមួយអត់តើតើដល់ប្រាប់គេតើថាខុសហើយអញ្ចឹងឯហ្នឹងហើយអូប្រពន្ធអញកើតឆ្នាំគោអានេះមើលគោអាជីគោមិនណាហ្នឹងឯងឯងជីគោឡាប់ប្រពន្ធអញកើតឆ្នាំគោអាហើយកើតឆ្នាំអីប៉េប៉េឯណាអាណាប៉េអូយប៉េនេះកំចាត់ដល់ឡាមើលទៅដូចប៉េអត់បាយអញ្ចឹងណាណាអូស្អាតណាស់បងប្អូនអើយទេសភាពស្អាតមែនទែនបាទស្អាតបងប្អូនមិនគួរឲ្យជឿបាទស្អាតមែនទែនបាទបាទស្អាតអូកូនងានៅនេះតើកូនងាអើយអូរត់ដែររត់ដែរបាទរត់ដែរអូយំហើយអូយំហើយលោកហើយអើគេតបតែងអញ្ចឹងស្អាតប្រកេតើមិននេះតែអានេះប្រហែលមនុស្សច្រើនហ្នឹងហើយស្អាតឯងស្អាតប្រកេឯងមិនដែរបានមកដល់ទេវៃអានេះប្រហែលជាមួយគេទៅពេកអូគេហាត់ប្រានអើវៃហើយមេមនៅហាត់ដែរអើយ៉ាងហ្នឹងយ៉ាងហ្នឹងទេអានេះគេរៀបចំស្អាតប្រគេបើឲ្យសុំទៅសើស្អាតទៅវិញបាទធម្មតាឲ្យសុំញ៉ាំលីគេឡើងតិចតិចទៅវានអត់មានលោកដល់តែនេះស្អាតនេះត្រង់ស៊ីអានេះចុះក្រោមហីត្រង់ស៊ីអាហ្នឹងប្រព័ន្ធទឹកអាហ្នឹងហ៎មានប្រហោងចូលក្នុងហ្នឹងហើយណាចិត្តដាទេអាតន្ត្រីអានឹងប្រព័ន្ធលូទឹកទេអាល្មមហ៎មានចាអើមានចាដាមានចាចូលរុនហ្នឹងអូអានឹងអះដឹងទេឯងស្រាញ់ហើយតែឯងថាត្រង់ទេក៏ត្រង់ទេដល់អាមើលមើលឯងចុចឯងបាន2 2ប៉ុសស្អាតដល់វើយអាជប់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 ឯងបិទណា